លោកមង្គលបានបញ្ជាក់អំពីអរំផិតក្រោយពេលដែលទទួលព័ត៌មានហៃហោពាក់ព័ន្ធជាមួយនឹងរឿងនេះស្រាប់តែលោកឆ្លៃប្រាប់អ្នកគ្រប់គ្រងបែបនេះថាបងប្អូនជាទីគ្រប់រອບអានក្នុងមួយរយៈចុងក្រោយនេះព័ត៌មានរបស់លោកសេងមង្គលផ្ទុយជាហៃហោជាពិសេសពាក់ព័ន្ធជាមួយនឹងសេដ្ឋីនីត្រីដាណាក្រោយពេលដែលរកលੋគឺបានខ្លាំងទៅជា BA របស់លោកស្រីហើយលោកស្រីត្រីដាណាក៏បានភ្ជាប់ពាក្យជាមួយនឹងបរតដតី តែត្រូវបានគេស្គាល់ឈ្មោះថារស់រជ្ជសាលរហូតមកទុននឹងពេលបច្ចុប្បន្ននេះ BA លោកសេងមង្គលគឺបਾយងទៅតាមការបញ្ជាលោកហា3ដូចជានៅតែបន្តប៉ុន្តែអ្វីដែលសំខាន់แฟนแฟนរបស់លោកហា3ដូចជាព្រួយបារម្ភចំពោះលោកយ៉ាងខ្លាំងខ្លាចបាត់បង់ការងារដល់ល្អមួយនេះវាប្រទាននៅពេលកន្លងទៅជំទាវត្រីដាណាធ្លាប់បានបញ្ជា នៅលើបណ្ដាញសង្គមថាលោកជំទាវនឹងលែងស្និតស្នាលជាមួយនឹងគេទៀតហើយនឹងមិនត្រឹមតែប៉ុណ្ណោះដែលលោកជំទាវទុកកិត្តិយសនៅក្នុងជាមួយនឹងស្វាមីរបស់លោកជំទាវជាដ ாம் ករណីនេះផងដែរដែលនៅក្នុងនោះផងដែរគឺគេកត់បានដាល់ BA លោកសេងមង្គលដែលធ្លាប់ស្និតស្នាលយ៉ាងខ្លាំងនៅពេលក៏ឡងទៅរហូតដល់មានការលើកឡើងថាគឺលោកសេងមង្គលអាចជាគូស្នេហ៍ របស់របស់លោកស្រីត្រីដាណាឬក៏បង្កាត់ភ្លើងស្នេហ៍ជាមួយនឹងគ្នាដោយលួចលាក់ចិត្តដាក់ពពាន់ជាមួយនឹងបញ្ហានេះដើម្បីបញ្ជាក់កាន់តែច្បាស់លោកសេងមង្គលបានចេញមុខឡាយជាបន្តបន្ទាប់នឹងបង្ហាញអំពីសក្តានុពលការស្រឡាញ់ការងារនិងការគោរពម៉ោងការងាររបស់លោកជាមួយនឹងលោកស្រីត្រីដាណានេះពេលកន្លងទៅដូចណោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត កិត្តិកម្មទូននឹងពេលនេះគឺមានរយៈពេលកន្លះខែហើយដែលលោកស្រីទីដាណាមកចាស់ហាងពេជ្រលើបីឈ្មោះនិងអ្នកជំនួញស្រីដែលកំពុងតែមានឥទ្ធិពលបច្ចុប្បន្នបានសម្ដែងចិត្តភ្ជាប់ពាក្យជាមួយនឹងក្រុមសង្គមអាមនាដែលមានឈ្មោះរិះរិះសាលដែលកំពុងតែត្រៀមខ្លួនចូលរោងការនៅពេលឆាប់ៗខាងមុខនេះផងដែរប៉ុន្តែវាកំពុងតែខ្ល้ายទៅជាប្រធានបទដែលធ្វើឲ្យមានការវិនិច្ឆ័យពេញបណ្ដាញសង្គមចំពោះអ្នកជំនួញស្រីលើបីឈ្មោះរូបនេះក្រោយពេលដែលភ្ជាប់ពាក្យ ន -e ិងមានរឿង grave ជាមួយនឹងតារាសម្ដែងកំឡោះសង្ហាលោកសេងមង្គលដែលជា BA ប្រចាំក្រុមហ៊ុនរបស់លោកស្រីហើយក៏ធ្លាប់ជាមនុស្សដែលមានបរិមាណជាបន្តបន្តនិងក៏ដូចជាថាលោកបង្កាត់ភ្លើងស្នេហ៍ជាមួយនឹងម្ចាស់ក្រុមហ៊ុននេះថែមទៀតផងដោយឡែកខណៈពេលដែលមហាជនគឺកំពុងតែផ្ទុះនឹងការចាប់អារម្មណ៍របស់ចំពោះលោកសេងមង្គលរੂកលោកហា3ដូចជានៅឡែងសោកហើយនៅក្នុងពេលថ្មីថ្មីនេះដែលកំពុងតែល្បីថា លោកនឹងមានតំណាក់តំណងស្នេហាឬក៏លោក slot កំណត់ជាតារាប្រុសរូបសង្ហាលោកសេងមង្គលជាមួយនឹងលោកត្រីលោកស្រីត្រីដាណានោះក៏ពុំតែមានតំណាក់តំណងស្នេហាជាមួយនឹងអ្នកជំនួញលើកនេះបាយជាបង្ហាញមុខកូនកំលោះនៅក្នុងថ្ងៃភ្ជាប់ពាក្យមិនមែនជាលោកសេងមង្គលទៅវិញមហាជនមានការភ្ញាក់ផ្អើលនិងចាប់ផ្ដើមកន្ត្រាក់ដៃជើងតែម្ដង ដោយヘッドបេបនេះហើយគឺបន្ទាប់ពីលោកស្រីត្រីដាណាបានឈប់ពាក្យជាមួយនឹងលោករស់រជាសាលកាលពីថ្ងៃទី9ខវិច្ឆិកាមករហូតមកទល់នឹងពេលនេះនៅតែមានមតិវិនិច្ឆ័យមិនទាន់ឈប់ឈរណឡើយទេអំពីសំណាក់មហាជនមួយចំនួនជាពិសេសក្រៅពីដែលស្រពិចស្រពើថាពួកគេខ្លះហ្នឹងឯងលោកស្រីត្រីដាណានឹងសេចក្ដីមង្គលអាចគង់តែមានការអាអន់ប្រពន្ធចិត្តនឹងគ្នាតើបលោកស្រីនឹងសងដៃនៅ ការធ្វើរៀបការដើម្បីប្រជិយចតុលោកសិង្ឃមង្គលជាដាមខាងណែថ្ងៃលោកសិង្ឃមង្គលនិងលោកស្រីត្រីដាណាភ្ជាប់ពាក្យប័ណ្ណជ័យលោកសិង្ឃមង្គលនឹងបានចូលរួមភ្ជាប់ពាក្យលោកស្រីត្រីដាណាហើយក៏លិចក៏មិនមានវត្តមានរបស់លោកជា BA សំខាន់មួយរូបដែលធ្លាប់ស្និតស្នាលទៅយទៅវិញលោកប័ណ្ណជ័យទៅលំហែនៅក្រៅប្រទេសហើយនេះគឺជាហេតុផលមួយដែលជំរុញឲ្យមហាជននាំគ្នាគិតថាគឺលោកប្រហែលជាខឹងចំពោះលោកស្រីត្រីដាណា យ៉ាងណាមិញស្រាប់តែនៅរាត្រីយប់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2023នេះរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍នោះក្រោយពេលដែលលេធ្លៀងនៅព័រមៀននៅក្នុងការឡាយរបស់លោកសេងមង្គលលោកបានឆ្លៀតនិយាយពាក់ព័ន្ធជាមួយនឹងរឿងមួយដែលលោកឃើញថាមានព័រមៀនក្នុងស្រុកចិត្រានបានចុះផ្សាយអំពីលោកនឹងក៏ដូចជាលោកស្រីត្រីដាណាដោយព័រមៀនមួយចំនួនធំបានចុះផ្សាយតែរឿងល្អល្អនឹងក៏ដូចជានិយាយតែពីការបើកចំណែកមួយចំនួនទៀត បបានិយាយតែរឿងມັນពិតពីលោកដោយបាន lain នេះ lain នោះនឹងចង់បញ្ជាក់ឲ្យច្បាស់ថាលោកនឹងមិនមានបញ្ហាអ្វីជាមួយនឹងលោកស្រីទីដាណានោះទេទៅបែបជាយ៉ាងណាសពថ្ងៃការងារ BA របស់លោកនិងលោកស្រីទីដាណានឹងគឺនៅតែបន្តជាធម្មតាលោកសេងមង្គលបានបញ្ជាក់ថាច្បាស់ថាប្រសិនបើកុងត្រារបស់លោកជាមួយនឹងម្ចាស់ក្រុមហ៊ុនបានបញ្ចប់នឹងឈប់ ប៉ុន្តែប្រសិនបើលោកស្រីត្រីដាណាចង់បន្តបដិដលការងារឲ្យលោកបន្តទៀតលោកនឹងបន្តទៀតលោកនឹងប៉ັດជារីករាយនឹងទទួលយកការងារពីក្រុមហ៊ុនរបស់លោកស្រីចេញនេះលោកថាបើមិនជាចង់បញ្ចប់ការងារនៅក្នុងនោះផងដែរគឺព្រោះតែរឿងលោកស្រីត្រីដាណាជិតចូលរងកានោះវាគឺជារឿងមួយដែលមិនសមហេតុផលនោះឡើយ ព្រោះថារឿងទាំងពីរនេះគឺมันមានអ្វីជាប់ពាក់ព័ន្ធជាមួយនឹងគ្នានោះទេដោយចំណព័រមាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមានថ្មីៗបន្ថែមទៀតសូម subscribe នឹង